ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចា៎ហើយថ្ងៃនេះគឺខ្ញុំមកបង្ហាញពីការធ្វើមុខម្ហូបចា៎មុខម្ហូបប្រចាំថ្ងៃរបស់យើងហើយខ្ញុំមានខាត់ណាចា៎ខាត់ណានេះគឺធំខ្លាំងមែនតែនចា៎ជាបន្លែធម្មជាតិផងដែរចា៎ហើយខ្ញុំស្លដាក់តែមួយប៉ុណ្ណោះបើសិនជាខ្ញុំដាក់ទាំងពីរគឺប្រកបជាញ៉ាំមិនអស់ទេចា៎ខាត់ណានេះគឺខ្ចីញ៉ាញ់តែម្ដងហើយស្រស់ស្រស់ទៀតចា៎លើបលីហើយគួរឲ្យចង់ញ៉ាំចា៎តោះឥឡូវយើងមកមើលពីការធ្វើម្ហូបរបស់ខ្ញុំទាំងអស់គ្នាចា៎ជាដំបូងគឺខ្ញុំត្រូវចិតសំបកខាត់ណាសិនចា៎ខ្ញុំអត់ដឹងថាអ្នកទាំងអស់គ្នាធ្លាប់យកខាត់ណាហ្នឹងធ្វើម្ហូបបែបនេះដូចខ្ញុំទេចាអួយប្រកាសជាឆ្ងល់ទេថាខ្ញុំធ្វើអីគេយកខាត់ណាធ្វើអីគេចាអឺមខ្ញុំជាស្រីស្អាតប៉ុន្តែខ្ញុំចេះធ្វើម្ហូបណាអ្នកទាំងអស់គ្នាចិត្តយូគួសមដែរអ្នកទាំងអស់គ្នាដោយសារតែកវិតរបស់ខ្ញុំអត់សូវមុតទេចាខ្ញុំអត់បានថតពីដើមទេគឺខជើងជ្រូកចាអញ្ចឹងអ្នកទាំងអស់គ្នាអាចដាក់បន្លែអីក៏បានដែលអ្នកទាំងអស់គ្នាចូលចិត្តហើយខ្ញុំចូលចិត្តខាត់ណាគឺខ្ញុំដាក់ដាំខាត់ណាហើយបើយើងចូលចិត្តផ្កាយើងដាក់ផ្កាចាអរគុណសម្រាប់ការតាមដាននៅវីដេអូមីនីចាជម្រាបលា